រាល់ការងារទាំងអស់មនុស្សយើងធ្វើបើអត់ដឹងវាច្បាស់អត់ដឹងគោលដៅច្បាស់អត់ធ្វើទេតែចំណែកមួយប៉ុនអត់ដឹងក៏ធ្វើដែរមែនទេញាតិញោមយើងដល់ច្រើនឲ្យយល់ពីប៉ុននឹងសិនអត់ទេតែទៅធ្វើប៉ុនមកភាគច្រើនចឹងហ៎កណាគ្រប់ថ្វាយអង្គមដេចគុណម្ដងទៀតដោយសារកណានៅយល់បានតែត្រឹមខ្លួនឯងហើយការដែលបញ្យល់ទៅបញ្យល់នឹងបញ្យល់តែស្វាមីនឹងច្រើនជាងគេហើយគាត់តែងតែមានគំនិតប្រឆាំងនិយាយទៅចាំតែប្រឆាំងហ្មងណាដល់អញ្ចឹងពិបាកមែនតែនក្នុងការឲ្យគាត់យល់ហើយកណាប្រាប់គាត់ថាឲ្យគាត់តិចតិចហើយឲ្យគាត់សប្បាយចិត្តរស់នៅពេញចិត្តអ្វីដែលយើងមានស្អីស្អីអញ្ចឹងដូចគុណហើយគាត់ក៏គាត់ថាបកមកវិញគាត់ថាគាត់ធ្វើល្អមកជីវិតតែគាត់ក៏នៅតែមានទុកឥឡូវគាត់ឡើងចង់អស់គេហៅថាអស់សទ្ធាធ្វើល្អមែនពីព្រោះគាត់ជាមនុស្សល្អដូចគុណការពិតទៅខ្ញុំសូមដូចថាសូមអះអាងតែម្ដងដោយសារឃើញទង្វើរបស់គាត់ចំពោះអ្នកដទៃគឺគាត់យកចិត្តទុកដាក់មនុស្សជុំវិញខ្លួនធ្វើអីគាត់ប្រយ័ត្នគាត់ខ្លាចចិត្តគាត់គោរពនិយាយទៅបើហៅថាមនុស្សល្អគឺមនុស្សល្អមែនហើយគាត់ថាសឹងតែអស់ជំនឿហើយថាធ្វើល្អវាមិនបានល្អទេហើយកណាក៏ពយល់គាត់ថាបងបើសិនជាធ្វើល្អប៉ុណ្ណឹងប្រហែលជាជួនកាលខ្លះបងធ្វើល្អខុសមនុស្សទេដឹងបងធ្វើល្អខុសពេលវេលាទេដឹងហើយជួនកាលខ្លះប្រហែលជាយើងមានអកុសលពីជាតិមុនអញ្ចឹងណាព្រះអង្គតែគាត់បែរជាឆ្លើយថាកុំមកពយល់ប្រាប់គាត់ពីអ្វីដែលគាត់អត់ដឹងគាត់ដឹងថាគាត់ធ្វើល្អគាត់ដឹងប៉ុន្តែអាជាតិមុនគឺគាត់អត់ដឹងទេតែបើសិនខ្ញុំនិយាយយកអញ្ចឹងណាគាត់អត់អាចទទួលបានទេអញ្ចឹងសូមព្រះអង្គជួយបកស្រាយថាតើធ្វើល្អហើយមិនបានល្អនោះកណាគួរតែពយល់គាត់របៀបម៉េចដើម្បីឲ្យគាត់មានកម្លាំងចិត្តដូចគុណទីមួយអ្វីៗវាអាស្រ័យលើហេតុមានពេលខ្លះក៏រងចាំឧបនិស្ស័យដែរដូចសម័យពុទ្ធកាលមានពេលខ្លះប្រពន្ធនឹងបានសម្រេចធម៌ដល់អរិយបុគ្គលប៉ុន្តែបើឧបនិស្ស័យប្តីមិនតន់ដល់គាត់សុខចិត្តនៅស្ងៀមសិនមានពេលខ្លះដូចជារឿងកុកកដមិត្តកុកកដមិត្តហ្នឹងគាត់ជាព្រានបាញ់សត្វទេសម្រាប់សត្វហើយដល់ប្រពន្ធជាសោតាបណ្ណបុគ្គលមានន័យថាជាមនុស្សលែងសម្លាប់មានសិលល្អហ្មងប៉ុន្តែដោយសារគាត់យល់ថាមេគាវធហ្នឹងមិនមែននរណាសុទ្ធតែអាចយកបានទេបើបច្ច័យអត់តន់ដល់ព្រមដូចយើងដែលឃើញឡាននេះគេដាក់ថា don't touch when hot អញ្ចឹងពេលដែលវាក្តៅកំប៉ះនឹងឬក៏គេកុំឲ្យបើកពេលដែលវាក្តៅវាអាចខ្ពុលអញ្ចឹងអាពាក្យប្រាប់ប្រងពាក្យបញ្យលរបស់យើងនៅពេលដែលមនុស្សអត់តន់ព្រមទទួលមិនត្រឹមតែមិនបានលទ្ធផលទេវាអាចនឹងកើតរឿងអីផ្សេងអញ្ចឹងណាហ្នឹងហើយព្រោះដូចខ្មែរនិយាយចុងក្រោយមិញថាអត់មាននរណាម្នាក់ក្នុងលោកនេះអត់ចង់ទទួលរបស់ល្អទេគ្រាន់តែមិនដល់ដឹងថាហ្នឹងវាល្អរបៀបម៉េចហើយមនុស្សដូចគាត់ថ្មគិតថាមិនមែនមនុស្សមិនល្អទេអាចជាមនុស្សថ្នាក់ខ្ពស់ព្រោះមិនចេះតែជឿទេហើយព្រះសម្មាសម្ពុទ្ធព្រះអង្គអត់សរសើរនរណាប្រកែកជឿទេប្រាប់អីទៅជឿប្រាប់អីទៅជឿព្រះអង្គថានេះប្រាប់អត់ជឿហ្នឹងហើយមនុស្សហ្នឹងមិនមែនជាមនុស្សថ្នាក់ដែលព្រះអង្គចង់បានទេប៉ុន្តែមនុស្សដូចគាត់លោតែយល់ច្បាស់មកអញ្ចឹងណាអញ្ចឹងគាត់មិនអាចតាមនរណាម្នាក់នៅពេលដែលគាត់ខ្លួនឯងមិនតន់យល់ទេប៉ុន្តែបើសិនជាគាត់យល់ជាមនុស្សខ្លាំងហ្នឹងអាចបរិការយល់ហ្នឹងដល់អ្នកដទៃបានទៀតផងព្រោះអ្វីដែលគាត់បកស្រាយមកវិញគាត់ថាវាអត់ logic ព្រោះគាត់មើលអត់ឃើញអត់ logic ព្រោះគាត់ចង់បានអ្វីដែលតាមតថភាពពិតជាក់ស្ដែងមានអំណាងពិតប៉ុន្តែកណាស្ដាប់ចំទៅថាមនុស្សយើងគេហៅថាវិលវត្តសង្សារវាវិលហ្នឹងមែនតើទៅមេគាព្រះអង្គឲ្យពិសោធន៍របស់ពិតហ្នឹងហើយប៉ុន្តែដោយសារនៅក្នុងសង្គមយើងថ្មគិតថាយើងទទួលបានរបស់អត់ពិតច្រើនដូចជារឿងដែលយើងធ្វើសេចក្តីល្អហើយយើងទទួលបាននៅការឲ្យពរឲ្យជ័យថាឲ្យកើតជាតិណាណាមានចេះមានចោះឲ្យមានសំណាងចេះចោះដល់អញ្ចឹងមើលទៅវាអត់ឃើញមែនប៉ុន្តែពិតសេចក្តីល្អនេះបើសិនបើយើងដាក់ចិត្តសង្កេតចំសេចក្តីល្អតែម្ដងវានឹងឃើញភ្លាមតែម្ដងប៉ុន្តែរាល់ថ្ងៃយើងអត់បានទទួលមេរៀនដែលមើលអ្វីដែលយើងធ្វើនឹងជាក់ស្ដែងនៅក្នុងបច្ចុប្បន្នមេគារបស់ព្រះពុទ្ធសូម្បីតែ1ម៉ោងក្រោយក៏ព្រះអង្គមិនឲ្យទន្ទឹងផង មួយម៉ោងកន្លងទៅក៏មិនឲ្យ recover វាផងគឺត្រូវ focus on what appearing now អញ្ចឹងហើយមែនតែនទៅមនុស្សយើងដល់ច្រើនធ្វើសេចក្តីល្អអញ្ចឹងបានសេចក្តីល្អពាក្យថាល្អនោះវាមានពីរមួយល្អប្រកបដោយបញ្ញាមួយល្អប្រាសចាកបញ្ញាដែលព្រះអង្គសម្ដែងណាល្អខ្លះទៀតល្អដោយមានបំណងនៅកតុយនឹងដើមមានន័យថាចង់បានអីមួយបានធ្វើល្អអាល្អបែបហ្នឹងវាវិលកតុយខ្លួនឯងវាខកចិត្តអញ្ចឹងតែបើធ្វើល្អព្រោះតែស្រឡាញ់សេចក្តីល្អមិនចេះខកចិត្តទេដូចពូចដូនមួយអាត្មាមួយញោមនៅកចេះពូពូអីហ្នឹងហើយដែលកូនគាត់ទៅឯណាឆ្លងសាឡាងហើយស្លាប់ហ្នឹងហើយស្លាប់ប្រហែលអ្នកហ្នឹងហើយមួយថ្ងៃហ្នឹងគឺស្លាប់កូនពីរនាក់ហើយចៅពីរទៀតហ្នឹងពូចដូនមួយអាត្មាឆ្លងសាឡាងទៅប៉ុនណាហ្នឹងហើយហើយអាត្មាទៅជួបទៅគាត់មកនិយាយរលីងរលោងទឹកភ្នែកផងគាត់ថាគាត់អស់ជំនឿធ្វើប៉ុនណាព្រោះប៉ុនអីក៏គាត់ធ្វើគេរីអីក៏មិនដែលខានហើយទីបំផុតទៅហេតុអីបានអញ្ចឹងឃើញទេហ្នឹងហើយហ្នឹងអញ្ចឹងវាខកចិត្តជាមួយនឹងអារឿងធ្វើល្អហ្នឹងឯងត្រូវហ្នឹងហើយដល់ចឹងទៅអាត្មាក៏អាណិតគាត់ដែរដោយសារអីដោយសារខ្មែរយើងដល់ច្រើនគាត់មានធាតុជាមនុស្សល្អប៉ុន្តែបែរជាអ្នកពន្យល់រឿងសេចក្តីល្អហ្នឹងឲ្យសង្ឃឹមផលថាល្អហ្នឹងនឹងទទួលផលយ៉ាងនេះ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 ហើយស្រាប់តែជួបរឿងអីមកយើងវាអកសើដោយសារអូវាអញ្ចេះវាអញ្ចោះដោយសារសេចក្តីល្អដែលយើងធ្វើហ្នឹងមិនឲ្យផលធាតុពិតតួសេចក្តីល្អដែលព្រះពុទ្ធបរិញ្ញមិនមែនឲ្យយើងរងចាំទទួលផលផ្សេងណាគឺឲ្យជំរះសេចក្តីសៅមងដែលកំពុងមាននេះតាតួកុសលដែលហៅថាបុណ្យបុណ្យហ្នឹងបុណ្យជាភាសាសំស្ក្រឹតភាសាបាលីប្រែថាពេញប្រើជំនួសដោយពាក្យច្រើនដូចជាកុសលហើយពាក្យថាកុសលមានន័យថាវាចូលទៅជំរះអកុសលបានហៅថាកុសលពាក្យថាបុណ្យវាទល់តែសភាពចិត្តនឹងស្អាតបរិបូរណ៍ដោយសេចក្តីបៃតេស្ងប់ផ្លូវចិត្តបានហៅថាបុណ្យហើយភាគច្រើនយើងអត់បានធ្វើបុណ្យទេយើងមានលោភៈនៅក្នុងនឹងដាក់ចេកមួយស្និតទៅសុំនេះដាក់ចង្ហាន់មួយចាននោះសុំនោះអត់មានធ្វើបុណ្យណាភាគច្រើនអត់មានធ្វើបុណ្យប្រកើនទៅលោភៈហើយព្រះសម្មាសម្ពុទ្ធប្រាប់ថាអាតួលោភៈអាតួប្រាថ្នាស្អីព្រោះអំពើដែលយើងធ្វើហ្នឹងអាហ្នឹងជាហេតុនាំឲ្យកើតទុក្ខអាត្មាលើកឧទាហរណ៍រវាងស្អីដែលយើងធ្វើឲ្យចង់បានផលហើយមួយទៀតយើងធ្វើអត់ចង់បានផលខុសគ្នាដាច់ឧទាហរណ៍ថាឥឡូវយើងចិញ្ចឹមជ្រូកលក់យើងឲ្យបាយមិនចឹងតែយើងមានបំណងឯងមានមួយទៀតយើងដើរទៅមុខវាំងឯងយើងឃើញព្រៀបឃើញអីយើងទិញចំណីបោះចែកឲ្យទៅយើងអត់មានបំណងឯងយើងគ្រាន់តែចង់ឲ្យសត្វស៊ីឯងមែនទេហើយយើងសប្បាយចិត្តឯងសប្បាយចិត្តព្រៀបនឹងហៅទៅណាហៅទៅមែនទេព្រោះយើងអត់ជាប់មួយវានេះជាសេចក្តីល្អដែលអត់ជាប់តែបើល្អមួយជ្រូកដែរល្អជាប់លោតែវាឈឺវាស្រកគីឡូខកចិត្តទៀតបាក់ចិត្តព្រោះយើងកេងចំណេញពីវាបុណ្យនឹងចឹងតែធ្វើកេងចំណេញពីវាកើតទុក្ខមិនបាច់ទៅធ្វើបាបឲ្យធ្វើបុណ្យនឹងក៏ដោយកើតទុក្ខដែរឲ្យតែធ្វើមិនយល់បំណងបុណ្យអញ្ចឹងពាក្យថាកុសលមួយម៉ាត់ហ្នឹងគឺជាឈ្មោះនៃសេចក្តីសុខបច្ចុប្បន្នពាក្យថាបុណ្យណាគឺជាឈ្មោះនៃសេចក្តីសុខបច្ចុប្បន្នអវិបាករបស់វាទៅអនាគតយើងមើលអត់ឃើញនរណាក៏មើលអត់ឃើញខ្មែរក៏មើលអត់ឃើញដែរប៉ុន្តែយើងអាចពិសោធន៍បានថានៅពេលដែលចិត្តបុណ្យកើតឡើងគឺចិត្តនឹងមានសុខភាពចិត្តបុណ្យប្រែមួយម៉ាត់ទៀតថាចិត្តមានសុខភាពចិត្តអត់ stress ចិត្តស្អាតចិត្តអត់មានសម្ពាធគឺជាចិត្តបុណ្យហ្នឹងហើយដល់ញាតិញោមគាត់ថាអូខ្ញុំធ្វើបុណ្យច្រើនណាស់នៅតែពិបាកញោមឯងអត់ធ្វើបុណ្យផងបើកើនទៅលោភៈដូចថ្ងៃមុននោះអាត្មានិយាយធေါ်ទៅអ្នកអាមេរិកហ្នឹងប្តីហើយនឹងប្រពន្ធគាត់ធ្វើវត្តហ្នឹងតាំងពីក្មេងរហូតទៅធ្វើការងាររាល់ថ្ងៃកាលប្តីស្លាប់ព្រឹបគាត់ថាលែងចង់ជឿបុណ្យហ្មងគាត់ធ្វើបុណ្យយូរហើយមិនប្តីគាត់អាយុខ្លីហ្នឹងហើយអញ្ចឹងកើតទុកអកសើឃើញទេអញ្ចឹងស្អីទៅជាបុណ្យដែលធ្វើឲ្យនៅតែស្រឡាញ់វាទល់តែយល់ខ្មែរចេះសង្កេតឃើញដែរថារាល់ការងារទាំងអស់មនុស្សយើងធ្វើបើអត់ដឹងវាច្បាស់អត់ដឹងគោលដៅច្បាស់អត់ធ្វើទេ តែចំណែកមួយបុណ្យអត់ដឹងក៏ធ្វើដែរមែនទេញាតិញោមយើងដល់ច្រើនឲ្យយល់ពីបុណ្យនឹងសិនអត់ទេតែទៅធ្វើបុណ្យមកភាគច្រើនចឹងហ៎ណាគេថាធ្វើអញ្ចេះបានបុណ្យធ្វើអញ្ចោះត្រូវហើយដល់ពេលយើងហៅថាទៅធ្វើបុណ្យទៅធ្វើបុណ្យស្រាប់តែបុណ្យហ្នឹងវានៅត្នេះបុណ្យនៅត្នោះបុណ្យវានៅកម្មវិធីយូរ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 ទៅយើងឡើងបានដើរតាមមេគារបស់ពុទ្ធ